الحمد لله رب العالمين، والصلاة والسلام على رسوله الأمين نبينا محمد وعلى آله وصحبه أجمعين، وسلم تسليما كثيرا. أما بعد، السلام عليكم ورحمة الله وبركاته. បងប្អូនអ៊ីស្លាមទាំងអស់ជាទីគោរព ថ្ងៃនេះខ្ញុំនឹងលើកឡើងអំពីប្រធានបទមួយដែលមានចំណងជើងថាការប្ររព្ធខួបកំណើតនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដូច្នេះយើងនឹងលើកឡើងអំពីសំណួរមួយចំនួនទៅកាន់បណ្ដាអ្នកដែលប្ររព្ធខួបកំណើតនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដែលមានដូចខាងក្រោមនេះតើការប្ររព្ធនេះវាជាអវ៉ាតឬមិនមែនប្រសិនបើមិនមែនជាអវ៉ាតទេនោះគឺមិនត្រូវប្ររព្ធឡើយហើយប្រសិនបើវាជាអវ៉ាតវិញតើនប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសល្លាមបានដឹងឬក៏នប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសល្លាមគាត់មិនបានដឹងប្រសិនបើថានប៊ីសល្លឡោះអាឡៃវ៉ាសល្លាមមិនបានដឹងវាជាការចោទប្រកាន់លើនប៊ីសល្លឡោះអាឡៃវ៉ាសល្លាមថាគាត់អវិជ្ជានោះបញ្ជាក់ថាអ្នកនោះចេញពីអ៊ីស្លាមហើយប្រសិនបើវាជាអវ៉ាតវិញតើនប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសល្លាមបានផ្ដល់មកយើងនៅអវ៉ាតនេះឬទេប្រសិនថានប៊ីសល្លឡោះអាឡៃវ៉ាសល្លាមបានផ្ដល់មកយើងឯណាទៅផ្ោះតាំងបញ្ជាក់ហើយប្រសិនបើនប៊ីសល្លឡោះអាឡៃវ៉ាសល្លាមមិនបានផ្ដល់មកមានន័យថាវាជាការចោទប្រកាន់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសល្លាមថាមិនបានផ្សព្វផ្សាយនៅសាររបស់អល់ឡោះអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានមានបន្ទូលថាយ៉ាអៃយូហារ-រ៉ស៊ូលបលលីកមាអុនជីលាអ៊ីឡៃកមីរ៉ាប់ប៊ិកវ៉ាអ៊ីលាំតាហ្វអលហ្វមាបលឡាហ្តារីសាឡាតាវ៉ាឡាហ៊ូយ៉ាស៊ីមូកមីនាន-នាសអ៊ីនណាឡាហាឡាយាហ្ទីលកោមលកាហ្វីរីនស៊ូរ៉ាតុលអានអាមអាយ៉ាទី67មានន័យថាអរអ្នកនាំសារគឺសំដៅលើនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមជួនអ្នកផ្ដាល់នៅអវ័យដែលគេបានបញ្ចុះឲ្យអ្នកពីម្ចាស់របស់អ្នកតែប្រសិនបើអ្នកមិនធ្វើទេនោះគឺអ្នកមិនបានផ្ដាល់សាររបស់ទ្រង់ឡើយហើយអល់ឡោះនឹងរក្សាអ្នកពីមនុស្សលោកមានន័យថាពីទង្វើអាក្រក់របស់មនុស្សលោកពិតប្រាកដណាស់អល់ឡោះមិនចង្អុលបង្ហាញចំពោះក្រុមដែលប្រឆាំងឡើយបងប្អូនអ៊ីស្លាមជាទីរាប់អាននេះគឺជាបណ្ដាសំណួរមួយចំនួនដែលខ្ញុំបាទចង់ចោទទៅលើអ្នកដែលថាការប្រារព្ធខួបកំណើតរបស់នប៊ីសល្លឡោះអាឡៃវ៉ាសល្លាម
វាជាទង្វើល្អវាជាអវាទដែលមិនមែនក្រៅពីសុណះរបស់នប៊ីមហាម៉ាត់សល្លឡោះអាលីវ៉ាសល្លាំដូច្នេះហើយយើងគួរតែយល់ដឹងហើយគិតពិចារណាសារឡើងវិញអំពីអ្វីជាសុណះនប៊ីសល្លឡោះអាលីវ៉ាសល្លាំហើយអ្វីដែលមិនមែនជាសុណះនប៊ីសល្លឡោះអាលីវ៉ាសល្លាំហើយសង្ឃឹមថាសំណួរទាំងនេះនឹងទទួលបានប្រយោជន៍អំពីអ្នកដែលថាឬក៏អះអាងថាការប្រ rup ខុសកំណត់របស់នប៊ីសល្លឡោះអាលីវ៉ាសល្លាំវាជាទង្វើល្អនោះដូច្នេះខ្ញុំសូមបញ្ចប់វបិលឡាហ៊ីតោហ្វិកវលហ៊ីដាយាវស្សឡាមអាឡៃគុំវរ៉ាហ្មាតុលឡាហ៊ីវបារកាតូ